Bà này thằng ọc này nơi sọc sọc ngao tha chung cáiថ្លៃជាងគេនៅលើលោកនេះបងអូខេអ្នកទាំងអស់គ្នាចុចចូលវីដេអូមួយនេះគឺត្រឹមត្រូវហើយព្រោះថាវីដេអូនេះនឹងនាំឲ្យអ្នកទាំងអស់គ្នាដឹងអំពីផ្កាទាំង5ប្រភេទដែលមានតម្លៃថ្លៃបំផុតជាពិសេសផ្កាលំដាប់ទី1កប់សេរីរីរីចឹងដូចយើងដឹងហើយថាផ្កាវាមិនត្រឹមតែជារុក្ខជាតិមួយប្រភេទដែលមានភាពស្រស់ស្អាតប៉ុណ្ណោះទេប៉ុន្តែផ្កាខ្លះវាមានតម្លៃខ្ពស់ហើយដល់ថ្នាក់คล้ายទៅជាវត្ថុកម្រនៅក្នុងពិភពលោកថែមទៀតផងដោយសារតែភាពកម្រជាមួយនឹងការដាំដុះដ៏កម្រហើយគូបផ្សំជាមួយនឹងតម្លៃនៃវប្បធម៌របស់វាផងអញ្ចឹងវីដេអូនេះផងដែរចង់ឲ្យអ្នកទាំងអស់គ្នាស្គាល់ពីឈ្មោះនៃប្រភេទផ្កាទាំងហ្នឹងហើយជាមួយនឹងអត្ថប្រយោជន៍របស់វាគូបផ្សំជាមួយនឹងតម្លៃរបស់វាផងដែរអញ្ចឹងយើងដេញចាប់ពីលំដាប់ទី5ទៅលំដាប់ទី5គឺ Cardapult Flower វាជាប្រភេទកម្រខ្លាំងព្រោះវារីកនៅតែពេលយប់ទេហើយការរីករបស់វានឹងធ្វើឲ្យអារុក្ខជាតិផ្កាវាមានអាយុកាលខ្លីបន្ទាប់ពីវារីកហើយទៀតហើយបើចំពោះអត្ថប្រយោជន៍របស់វាវិញគឺយើងឃើញថាវាត្រូវបានគេចាត់ទុកថាជាសញ្ញានៃភាពបរិសុទ្ធប្រហែលជាដោយសារពណ៌របស់វាហើយជាពិសេសគឺប្រើនៅក្នុងការសិក្សាអំពីរុក្ខជាតិជាមួយនឹងធម្មជាតិហើយវាផ្ដល់នូវភាពស្រស់ស្អាតនិងសោភ័ណភាពនៅក្នុងបរិយាកាសហើយបើនិយាយពីតម្លៃវិញគេមិនអាចកំណត់តម្លៃវាថាប្រមាណបានទេព្រោះដោយសារផ្កាហ្នឹងវាមានអាយុកាលរីកខ្លីពេកអញ្ចឹងទៅគេសន្និដ្ឋានថាវាប្រហែលជាតម្លៃខ្ទង់រាប់សិបទៅរាប់រយដុល្លារប៉ុណ្ណឹងហើយលំដាប់ទី4គឺ Saffron Crocus ផ្កាប្រភេទនេះគេបានស្គាល់វាថាជាប្រភពនៃគ្រឿងទេស Saffron មិនដឹងស្អីទេដែលមានតម្លៃបំផុតនៅក្នុងពិភពលោកយើងនេះដោយសារតែការប្រមូលផលរបស់វាគឺត្រូវប្រមូលផលដោយប្រើដៃអញ្ចឹងគឺទៅវាមានតម្លៃខ្ពស់ចំពោះអត្ថប្រយោជន៍របស់វាវិញគឺគេប្រើជាគ្រឿងទេសនៅក្នុងម្ហូបអាហារជាផលិតផលសម្រាប់ក្លិនក្រអូបនិងគ្រឿងសម្អាងវាមានសារធាតុធម្មជាតិដែលត្រូវបានសិក្សាផ្អែកទៅលើអាហារជាមួយនឹងសុខភាពហើយបើចំពោះតម្លៃរបស់វាវិញគេសន្និដ្ឋានប្រហែលជា $15,000 សម្រាប់លំដាប់ទី3វិញគឺបានទៅលើ Gold of Kinabalu Oxideវាជាប្រភេទផ្កាអកដេមួយប្រភេទដែលកម្រដែលគេរកឃើញនៅតំបន់ភ្នំគីណាបាលូវាត្រូវការរយៈពេលយូរណាស់ដើម្បីលូតលាស់ហើយវាមានតម្លៃខ្ពស់ដោយសារតែភាពកម្ររបស់វានឹងឯងចំពោះអត្ថប្រយោជន៍របស់វាវិញគឺការជួយរក្សានៅជីវៈចម្រុះធម្មជាតិហើយវាជាវត្ថុសំខាន់មួយសម្រាប់ការសិក្សាផ្នែករុក្ខសាស្ត្រផងដែរវាមានតម្លៃសម្រាប់ការអភិរក្សនៅធម្មជាតិហើយវាមានតម្លៃប្រហែលជា$6,000សម្រាប់លំដាប់ទី2វិញគឺបានទៅលើផ្កា Shenzhen Nongki Oxide វាជាប្រភេទផ្កាអគីដេដ៏កម្រមួយដែលកើតឡើងដោយសារតែអ្នកវិទ្យាសាស្ត្របង្កើតហើយវាត្រូវការរយៈពេលច្រើនឆ្នាំដើម្បីរីកផ្កាហ្នឹងវាមានរូបរាងប្លែកហើយត្រូវបានគេលក់នៅក្នុងតម្លៃមួយយ៉ាងខ្ពស់កប់សេរីសម្រាប់អត្ថប្រយោជន៍របស់វាវិញវាជាប្រភេទរុក្ខជាតិមួយសម្រាប់មនុស្សដែលចូលចិត្តផ្កាកម្រអញ្ចឹងទៅហើយវាជួយលើកតម្លៃសួនច្បារជាមួយនឹងការតុបតែងផ្ទះហើយវាតំណាងឲ្យភាពអត់ធ្មត់ជាមួយនឹងការច្នៃប្រឌិតហើយចំពោះតម្លៃរបស់វាវិញខ្ទង់ជា$20,000ស្រុកខ្មែរយើងបើមានផ្កានឹងតែម្ដងហើយខ្ញុំអាចធ្វើមហាសេដ្ឋីបានសម្រាប់លំដាប់ចុងក្រោយគេប្រអស់វិញគឺបានទៅលើ Juliet Rose ផ្កាកលាប Juliet នេះត្រូវបានគេចាត់ទុកថាជាផ្កាមួយប្រភេទដែលមានតម្លៃថ្លៃបំផុតនៅក្នុងពិភពលោកយើងហ្នឹងព្រោះអីវាត្រូវការរយៈពេលច្រើនឆ្នាំដើម្បីដាំដុះហើយស្រទាប់របស់វានឹងគឺមានភាពស្រស់ស្អាតមែនតើជាមួយនឹងស្រទាប់ផ្កាដ៏ច្រើនហើយនឹងមានពណ៌ភ្លឺស្រទន់ដូចក្នុងរូបដែលខ្ញុំបានដាក់ចឹងហើយចំពោះអត្ថប្រយោជន៍របស់វាវិញគឺគេប្រើសម្រាប់តុបតែងនៅក្នុងកម្មវិធីអាពាហ៍ពិពាហ៍ជាមួយនឹងព្រឹត្តិការណ៍ពិនិត្យឬមួយក៏ព្រឹត្តិការណ៍ធំជាហាយអញ្ចឹងណាហើយវាជានិមិត្តសញ្ញានៃសេចក្តីស្រឡាញ់ជាមួយនឹងភាពស្រស់ស្អាតពណ៌ក្លិនរបស់វាគឺអាចជួយបង្កើននូវអារម្មណ៍ស្ងប់ស្ងាត់ចំពោះតម្លៃរបស់វាគឺគេសន្និដ្ឋានថាប្រមាណប្រហែលជា$15.8 millionហ្នឹងហើយអ្នកទាំងអស់គ្នានេះគឺជាប្រភេទផ្កាទាំង5ដែលមានតម្លៃថ្លៃបំផុតនៅក្នុងពិភពលោកយើងហើយសូមបញ្ជាក់តិចចំពោះតម្លៃដែលរីមកតាមលំដាប់ហ្នឹងខ្ញុំមិនដឹងថាគេគិតពីជាឆ្នាំឬមួយក៏គេគិតជាទងជាបាច់អីខ្ញុំមិនដឹងទេប៉ុន្តែដឹងត្រឹមថាតម្លៃវាថ្លៃហើយចំពោះស្រុកខ្មែរយើងវិញអ្នកទាំងអស់គ្នាយល់ថាផ្កាអ្វីដែលវាមានតម្លៃជាងគេបើចំពោះខ្ញុំយល់ថាផ្កាដែលមានតម្លៃជាងគេនៅក្នុងប្រទេសកម្ពុជារបស់យើងទី1គឺផ្កាឈូកទី2គឺផ្
កាស្លានឹងឯងវាមានតម្លៃទាំងភាពស្រស់ស្អាតនិងផ្នែកវប្បធម៌ទំនៀមទម្លាប់ប្រពៃណីដោយដែលយើងដឹងស្រាប់ហើយវាមានអត្ថន័យយ៉ាងជ្រាលជ្រៅសម្រាប់កូនខ្មែររបស់យើងអញ្ចឹងផ្កាដែលមានតម្លៃគឺមិនមែនមានតែភាពស្រស់ស្អាតតែមួយមុខនោះទេប៉ុន្តែវាក៏បានបង្ហាញពីភាពកម្រជាមួយនឹងប្រវត្តិសាស្ត្រនិងតម្លៃនៃធម្មជាតិរបស់វាផងដែរដែលធ្វើឲ្យវាមានតម្លៃថ្លៃផ្កាទាំងនេះវាគឺជាភស្តុតាងថាសម្រស់របស់ធម្មជាតិអាចមានតម្លៃដ៏អស្ចារ្យបំផុតល្មមអស្ចារ្យថ្លៃសឹងអីអរគុណសម្រាប់ការស្ដាប់និងយកជាចំណេះដឹងទុកក្នុងខ្លួនយ៉ាងហោចណាស់ក៏គេសួរថាផ្កាណាថ្លៃជាងគេយើងដឹងដែរអរគុណបើពេញចិត្តចូលចិត្តសូមចុច like ហើយបើចុច like ហើយកុំភ្លេច subscribe ហើយបើចុច subscribe ហើយកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីសុទ្ធ show បន្តទៀតអរគុណបាយបាយសូមសំណាងល្អហើយមានសម្រស់ស្អាតដូចផ្កាអរគុណ